បងប្អូននេះជាប្រភេទមាន់ Black Knight នេះអេស៊ីលស៊ីនបងប្អូនអេស៊ីលមកឈាមមិនអត់ឃើញនេះខែសូលមកឈាមI'm not sure.